នេះគឺជាជម្រើសដំបូងអ្នកដំបូងមានអ្នកចាំទី Yuval Lexong សាកាពី Slesen Seb Rosit មានច័ន្ទវឌ្ឍនាការទេសម្បត្តិ Lee Mizan Yamasaki Kenta Hong Pheng Obio Julius Mizuno Hikaru និង Ajayi Benga Samuel ដែលមានគ្រូបង្ហាត់គឺលោក Hau Siet និងអ្នកចាត់ការក្រុមគឺលោកបាយមករាបាទនេះគឺជាតម្រងលេង433បាទឥឡូវបងគេអង្គរ Tiger Han Simai ជាអ្នកចាំទីចំណុចទី1ក៏ជាប្រធានក្រុមថ្ងៃនេះដែរមានឈុងមណាក់ខ្សែការពី Rio Tahayasi Ballon Pirat ខាងសុភាពេលភិរិត Ramos បាទ Fernando Costa Torres ខាងពិសេសជុំពិសាអូកេរ៉េគេគ្រូបង្កលោក Oriol បាទនេះតម្រងលេងបាទនៃក្រុមអង្គរ Tiger បានឡើងមកចូលកំពូលអ្នកសុទ្ធចូលទីវិញបាទអពលោកស្រីនាងកញ្ញាជាទីមេត្រីការប្រកួតចាប់ផ្ដើមផ្លូវការឯកសណ្ឋានបឹងកេតពណ៌សឯកសណ្ឋានអង្គរ Tiger ពណ៌ខ្មៅអាស៊ីអឺរ៉ុបគឺជើងទីមួយអាស៊ីអឺរ៉ុបឈ្នះ2-1នៅ AU Sport Park បាទតុបបាបន្តិចពី Julius បាទ Julius តុបកាត់មកឲ្យច័ន្ទវឌ្ឍនាការវឌ្ឍនាការបញ្ជូនមកក្រោយវិញសិនឲ្យមករួចទេមីសណូមីសណូកាត់ទៅឆ្វេងឲ្យដៃបាទឆ្វេងតុបបាឡើងបាទទៅរួចឬអត់កាត់ចូលក្នុងប៉ះជើងរបស់កីឡាករឥឡូវនេះជាប់ជើងជីបេងកាសាមអាជីបេងកាអូចូលក្នុងប្រអប់ឱកាសចូលអត់ទេចូលឬយ៉ាងណាអត់ទេពីក្រៅទេបាទមកជើងនេះល្អដែរបាទប៉ុន្តែធ្វើឲ្យបានសម្រេចអាចារ្យជីបេងកាចំណោជីបេងកាសាមអាជីបេងការត់ទាន់ទេលឿនលឿនជីបេងកាឱកាសដួលនៅមុខទីអាយ៉ាអញ្ញាកដាពីនៃបាហ្វ្រីគីកបាទបាញ់មិញមកប៉ាន់តិចបាទរត់លឿនមែនទែនសម្រាប់កីឡាករជីបេងកាសាមអាចារ្យកាកោអាយ៉ាស៊ីបាទធ្វើមានកំហុសលើជីបេងកាសាមអាបាទឥឡូវនេះឱកាសរបស់ក្រុមបឹងកេតបឹងកេតធ្វើបានសម្រេចឬអត់ចានវឌ្ឍនាការចានវឌ្ឍនាការបាទសុតបាល់ហ្វ្រីគីអាចមានរឿងអីកើតឡើងកន្លែងនេះបាទឃើញថាចិត្តមែនតើឱកាសរបស់បឹងកេតចូលចានវឌ្ឍនាការទីបំផុតបំបីភាពតានតឹងក្រោយលេខបាន36នាទីដោយការសុតបាល់ហ្វ្រីគីយ៉ាងអស្ចារ្យចូលឲ្យបឹងកេតនៅមុខ1ក៏អញ្ញាកដាលឲ្យបាល់ពីនៃ11ម៉ែត្រនេះចានវឌ្ឍនាការទស្សនារូបភាពឡើងវិញមួយជើងឆ្វេងនេះចូលតែម្ដងផុតដៃអ្នកចាំទីហែមស៊ីម៉ៃតែបន្តិចទេបាទអស្ចារ្យសម្រាប់កីឡាករចានវឌ្ឍនាការសុតបញ្ចូលទីឲ្យក្រុមនៅមុខឲ្យឈុំបណាត់ឈុំបណាត់លើកមកកន្លែងនេះអាយ៉ាអត់អីទេបាទគ្រូថ្នាក់មែនតើមកកន្លែងអំបញ្ញមិញនេះឱកាសរបស់កូ Tiger ឥឡូវនេះទៅបន្តទៀតកីឡាករ Zatozip បាល់នេះលោកអញ្ញាកដាជួបវិសាលផ្លុំកញ្ចែបញ្ចប់ការប្រកួតតង់ទី1លទ្ធផលបន្តអាសន្នគឺបឹងកេតនាំមុខអង្គរ Tiger 1-0ដោយគ្រាប់បាល់របស់កីឡាករច័ន្ទវឌ្ឍនាការពីថ្ងៃថានៅថ្ងៃស្អែកយើងមានផ្សាយផ្ទាល់ជំនួបរវាងខេត្តកំពង់ចាមជាមួយនឹងក្រសួងការបរទេសម៉ោង 3:30 នាទីរសៀលផ្សាយចេញពីស្តាចាស់នៅមកគូទៀតបាទភ្នំពេញក្រោនបាទត្រូវទៅសួរសុខទុក្ខវិសាខាម្ដងនៅឯកលាឋានវិសាខាបាទការប្រកួត2នេះគឺ BTV ផ្សាយផ្ទាល់ហើយការជួបគ្នារវាងវិសាខានិងភ្នំពេញក្រោនធ្វើឡើងនៅម៉ោង5:00ថ្ងៃគុំថ្ងៃជាស្រ័យមកមើលដល់គុំបាទទូមួយបាត់តែរបស់បាទអាយ៉ារត់គាត់បោកមកជើងកន្លែងនេះអូសោស្ដាយមែនតើអាកាសអាកាសរបស់កីឡាករតាំងសុភ័ក្រតែតែកីឡាករបាទរបស់កូ Tiger កន្លែងនេះមកវឌ្ឍនាការនៅសល់អត់អបស្អាយទេវឌ្ឍនាការជាមួយនឹងយូតាយ៉ាស៊ីវឌ្ឍនាការកន្លែងនេះមកមកជើងអត់ទេបាទអ្នកចាំទីហែមស៊ីម៉ៃរីហ្វ្លិចដែរបាទហក់ផ្ទះបាល់ចេញបាទកន្លែងនេះកេនតាក់ឆ្មក់ឆ្មក់រូបភាព
បាទកន្លែងនេះល្អមែនតើបាទប៉ុន្តែហែមស៊ីម៉ៃក៏ល្អជាងបាទគាត់ល្អជាងឥឡូវនេះបាទហ្នឹងហើយបាទហើយចេតនាគេថាអចេតនាដែរទេឥឡូវនេះតែមួយក្បាលលីមីសានបែងមួយជើងនេះហើយយ៉ាកន្លែងនេះឱកាសរបស់ Tiger ក៏ទៅអត់ផតដែរមួយជើងបន្ថែមទៀតជូអូនសីហាទីនេះរកក្របាល់ឬក៏យ៉ាងណាដូចជាតាំងសុភ័ក្រទេកន្លែងនេះអួយស្មើវិញហើយនេះរូបភាពចេញពីឆុងបណ្ណាតឱកាសបង្កចេញពីឆុងបណ្ណាតមកនេះតាំងស្រីនេះពីឈីរ៉ូក៏បាត់ជើងមកបន្តហើយបាត់ឆ្កាស់បន្តិចបាទយូរលេខសផលបង្កេតបានត្រឹមចែកគ្នាម្នាក់មួយពិន្ទុជាមួយអង្គរ Tiger 1ទល់នឹង1បាទលោកសីនឹងញ៉ាយទីមន្ត្រីឃើញហើយបាទគឺច្រោមដែលតា